បាទខ្ញុំបាទសូមជម្រាបសួរលោកខៃអូបាទបាទបាទសូមជម្រាបសួរសួរបាទលោកខៃអូគឺជាម្ចាស់ផ្ទះបូរាណដែលស្ថិតនៅក្នុងភូមិជួកណ្ដាលឃុំកោះពីស្រុកក្រូចឆ្មាខេត្តតំបងឃុំហើយលោកក៏ជាមកឃុំនៃឃុំកោះពីផងដែរបាទខ្ញុំបាទចង់ដឹងដំងផងដែរថាតើផ្ទះបូរាណមួយនេះសាងសង់មានរយៈពេលអាយុប្រហែលឆ្នាំហើយហើយសាងសង់ឡើងតําបីអវ័យដែរបាទ បាទផ្ទះនេះអាយុកាលប្រហែលជា150ទៅ170ឆ្នាំផ្ទះនេះសាងសង់សម្រាប់ជាលំនៅឋានចែកកូនចៅបន្តទេបាទបាទបើមួយទៀតដែរចង់ដឹងថាតើម្ចាស់ផ្ទះបុរាណដំបូងគេគាត់ឈ្មោះអ្វីដែរបាទហើយហើយគាត់ពេលនោះគាត់ប្រកបការងារអ្វីដែរបានជាគាត់មានលទ្ធភាពអាចសាងសង់ផ្ទះបុរាណមួយដល់ធំស្គមស្គៃហើយមានកចនាច្រើនទៀតនេះបាទបាទ កងនឹងគាត់ឈ្មោះដង្ខៅហុយពីដើមមកគាត់ជាដង្ខៅឈើយកឈើពីស្រុកខ្មែរទៅលូកដល់ស្រុកយួនព្រៃអង្កើបាទហើយគាត់ក៏បានទិញក្បឿងពីព្រៃអង្កើមកសាងសង់ផ្ទះដល់សពថ្ងៃនេះបាទបាទទីនងអាយុប្រហែលជា150ទៅ170ឆ្នាំហើយផ្ទះហ្នឹងពីពួកខ្ញុំជាជំនាន់ទី4ទៅហើយបាទបាទ ស្ថានភាពជាក់ស្ដែងខ្ញុំមកដល់ទីនេះឃើញថាផ្ទះដូចជាសភាពនៅត្រង់ជ្រាយដូចជាມັນເຄີຍមានសភាពពុកផុយអីច្រើនទេបាទមូលហេតុដូចថានៅកោះហ្នឹងផ្ទះហ្នឹងវាស្អាតឬបីថាស្អាតហើយមានជាដូនខ្ញុំគាត់នៅហ្នឹងចាស់ច្រារនឹងចិត្តដូចនេះចៅសង្កាត់ ក៏មកសុំនៅស្នាក់នៅជាមួយរហូតទៅបាទជំនាន់ប៉ុលប៉ោតហ្នឹងអញ្ចឹងរបស់ប្រព័ន្ធទូតັບអីនៅទាំងអស់អត់មានបັດខូចខាតអីទេដោយសារអ្នកថុំនៅបាទបាទលោកលោកយីក៏កត់ចំនួនទីប្រមាណដែរដែលនៅក្នុងរហូតមតលពេលសពថ្ងៃនេះបាទអឺចំនួនទី3ឥឡូវម៉ែហ្នឹងចំនួនទី3កាលជំនាន់ប៉ុលប៉ោតហ្នឹងមានចដូនមួយទៀត ហើយគាត់ខូចស្លាប់បានយូរហើយជាង20 30ឆ្នាំហើយអញ្ចឹងទេកូនចៅចាញ់ទៅរស់ស៊ីអស់គ្រប់ខេតក្រុងប្រទេសក្រៅប្រទេសអីអញ្ចឹងនៅតែម្នាក់ម្នាក់មករា3មករា3ទេសម្រាប់នៅចាំផ្ទះហ្នឹងគឺសម្រាប់តែຕົកជាលំនៅឋានຕົកចែកកូនចៅមើលទៅថ្ងៃក្រោយទៀតគឺมันអាចលក់ដូរទេផ្ទះហ្នឹងបាទបាទអឺសម្រាប់សម្រាប់លោកមេខុំផ្ទាល់ថាតើផ្ទះនេះ គ <chat> ឺប <call eso. imitable> <sharp> ើតាមលោកបច្ចៈគឺបាននេថាលោកយេគឺតាំងចំណន់កាលពីចំណន់ពលពតកុហោមរតសថ្ងៃនេះគឺគាត់នៅជាប់រហូតបានជាផ្ទះហ្នឹងនៅនៅក្នុងសាភៀបទ្រងទ្រីដើមមិនអញ្ចឹងណាបាទបាទចំណន់ផ្ទះហ្នឹងគឺនៅជាប់រហូតចំណុចបីតែចំណន់ពលពតក៏ចៅសង្កាត់គេសុំមកនៅជាមួយដែរអញ្ចឹងផ្ទះហ្នឹងនៅទ្រងទ្រីស្អាតទាំងអស់បាទអត់មានអីទេគ្រាន់តែទ្វាបើអួចអញ្ចឹងហ្នឹងវា ខូចខាតបន្តិចបន្តួច10 20%អីទេដោយសារឈើវាអាយុកាលជាង100ឆ្នាំទៅវាស្រួយវាដាច់សុំបីអាណិបអីដាច់ក្បាលដៃកូលអស់ហើយបាទតែប្រកង់ដៃអាណែងក្បឿងអីនៅល្អទាំងអស់អត់ទាន់អីទេបាទដាច់តែអាណិបទេដាច់ក្បាលដៃកូលវាយសារថ្មីខ្លះបាទអឺអាចជួយជំរាបបច្ច័យបាននេះថាថាឈើភាកច្រើននេះការសាងសង់ផ្ទះនេះឲ្យជាប្រភេទឈើអវ័យហើយផ្ទះនេះសាងសង់ទំហំប្រមាណដែរបាទ បាទប្រភេទឈើដែលសាងសង់ផ្ទះហ្នឹងទីមួយតសសិតតកកកម្ចាំងសិតតកកហើយគ្រឿងមានលាយស្លាវបាទអញ្ចឹងប្រភេទហ្នឹងស្លាវហើយកកសាងសង់ជាលំនៅឋានសម្រាប់ទុកចែកកូនចៅចៅទួតខ្ញុំជំនន់ចៅទួតហើយនៅចៅលួតចៅអីទៀតទុកមើលផ្ទះនៅសភព ល <Sọ> oh, hey, ្អបាទប្រហែលជា70 80%ទៀតអត់តាន់ទុត់ធំទេបាទបាទទំហំផែលប្រហែលប្រហែលជា9ម៉ែត្រ15ម៉ែត្រផ្ទះនេះបាទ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 ផ្ទះពីដើមប្រហែលជា9 15បាទចង់ឲ្យលោកមេខុំជម្រាបបច្ចៈបន្ថែមថាតើផ្ទះនេះមានចំណុចពិសេសខុសពីផ្ទះទូទៅយ៉ាងម៉េចខ្លះដែរបាទអឺទី1ចំណុចពិសេសហ្នឹងជើងតំកល់ទៀបគីដី អាយតសធំធំទី2មានក្បាច់គ្រប់ប្រភេទណាសំបីតែឈុនក៏មានក្បាច់អញ្ចាំងក៏មានក្បាច់ក្នុងផ្ទះក៏ក្បាច់តុកតូហ្នឹងក៏មានក្បាច់ដែរបាទសត្វក្បាច់បាទបាទចំណុចពិសេសគឺក្បាច់ច្រើនបាទបើតាមខ្ញុំដឹងថាផ្ទះនេះធ្លាប់មានគេចង់ទិញចង់អីដែរលោក ល uhm ោកមេខុំគិតយ៉ាងម៉េចដែរចំពោះករណីមានខិសចង់ទិញចង់អីហ្នឹងតើគិតយ៉ាងម៉េចដែរបាទអឺมันថាអីទេវិបុលផ្ទះហ្នឹងគេធ្លាប់តថ្លៃច្រើនដងដែរហើយខ្ញុំថាទុកជាវត្ថុបុរាណសម្រាប់កូនចៅឆ្នាក់នៅអនាគតទៀតគឺมันអាចលក់ដូរបានទេសម្រាប់ថាថែតម្ហើយនឹង ឲ្យកូនចៅចំនួនក្រោយក្រោយមើលឃើញព្រោះมันងាយមានជើល្អហើយនៅរាប់រយឆ្នាំអញ្ចឹងទេព្រោះអត់ដែលមានឥឡូវមានហើយតំកល់ទុកចោលជាវត្ថុបុរាណតទៅអនាគតទៀតបាទអឺគេធ្លាប់ឲ្យដល់តម្លៃដល់ប្រមាណដែរបាទលោកលោកមីខុមបាទអូ3មុនគេឲ្យដល់40,000តម្លៃឲ្យ40,000តែខ្ញុំថាมันលក់ទេពីព្រោះគេកកុងទួតកុងបាទឥឡូវមានដល់ ចៅទួតចៅលួតទៀតទៅហើយអញ្ចឹងនៅដឹងប្រមាណតទៀតតែនេះសម្រាប់កូនចៅអនាគតឃើញនៅវែងឆ្ងាយទៀតអញ្ចឹងมันអាចលោតដោតទេຕົកសម្បវត្ថុបុរាណបរទេសឯគេមកសុំថតដែររាល់ឆ្នាំនោះតែនេះខ្ញុំអត់ចិត្តក្រក់ទេឡើងថតចុះបាទបាទបាទតែថាអត់មានកាត់ថ្លៃទេតម្លៃប្រមាណគឺអត់លក់ដែរតែគេធ្លាប់ឲ្យ40,000ខ្ញុំថាมันអាចលក់ទេពីព្រោះຕົកសម្បកូនចៅក្រោយក្រោយ បានដល់សម្រាប់កូនចៅក្រោយក្រោយមើលហើយហ្នឹងជនបរទេសអីហ្នឹងឮថាជាង100ឆ្នាំក៏មកថតរាល់ឆ្នាំដែរមកពីបារាំងមកពីអីច្រើនណាអង់គ្លេសមកពីច្រើនប្រទេសមកសុំតែថតតែហ្នឹងខ្ញុំក៏អត់ថាអីដែរជូនគេមកថតទៅអឺលោកមេខុំអាចជំរាបជូនបានទេតើរបស់របរអ្វីខ្លះដែលនៅសេះសល់រហូតមកទល់ពេលសប្តាហ៍ថ្មីជាមួយនឹងផ្ទះហ្នឹងបាទផ្ទះហ្នឹង ពីដើមមកមានតុកមានទូប្រមាណគឺរក្សានៅគេដំណែលទាំងអស់អត់មានបាត់បងអីទេតុកទូប្រមាណគឺនៅទាំងអស់បាទបាទនៅដន្លដែលទាំងអស់គាត់ថាខ្ញុំអត់មានពេលថែទាំសម្អាតជូតបាទនៅមិនសូវស្អាតទេគាត់ថានៅវត្ថុបុរាណទាំងពីដើមមកប្រមាណនៅទាំងអស់សពថ្ងៃ អនប្រអួយបន្តិចខ្ញុំដូរចាប់ដើមដូរថ្មីហើយដូរតែប្រអួយទេបាទទ្វេរអីអត់តាន់អីឯនៅដដែលទាំងអស់បាទសម្រាប់នៅពេលអនាគតថាលោកមេឃុំគាត់ថាចង់រៀបចំផ្ទះនេះបន្តទៀតយ៉ាងម៉េចដែរបាទជាជារឿងមួយដែលថាយើងអាចថាជាការស្នាក់នៅបន្តទៀតឬក៏យើងរៀបចំជាកន្លែងទេសចរសម្រាប់ទទួលទេសចរជាតិអន្តរជាតិបាទអនាគតទៅអាចថា ស្នៈនៅកោស្នៈនៅវិបុងអាចរៀបចំទទួលទេសចរអន្តរជាតិមកចង់ក៏អាចប្រហែលដែរប្រហែលជាគិតគូរៀបចំសម្រាប់ទេសចរចោះបាទបាទគឺមិនលក់មិនដូរទេសម្រាប់ទេសចរមកជួលនៅមកស្នៈនៅមួយថ្ងៃពីរថ្ងៃមួយខែពីរខែអីបានបាទអញ្ចឹងបានន័យថាអ្នកដែលចង់មកស្នៈនៅផ្ទះនេះក៏បានដែរបាទរយៈពេលខ្លីណាបាទបាទចង់ចង់ឲ្យពូជម្រាបជូនថាថាក្នុងខែអនាគត ពូនឹងកែលម្អផ្ទះនេះបន្ថែមទៀតទេឬក៏យ៉ាងម៉េចឬក៏យើងនៅតែបន្សល់នៅនៅតែរក្សាត្រង់ទ្រេយដើមបន្តទៀតអញ្ចឹងបាទថ្ងៃក្រោយទៅគឺมันអាចកែអីទេគ្រាន់តែនៅមិនសល់ត្រង់ទ្រេយដើមឲ្យនៅគ្រាន់តែខ្ញុំសំអាតបដិឋានខាងក្នុងខាងក្រៅជាមួយខាងក្រៅអញ្ចឹងបាទសម្រាប់ទេសចរចោះបាទបាទបាទ